មួយលើកជាពីរលើកទីក្រុងមូស្គូលបានបញ្ជាក់យ៉ាងច្បាស់ថាវត្តមានទីហានអង្គការ NATO នៅលើដីអ៊ុយក្រែននឹងធ្វើឲ្យស្ថានភាពឡើងកម្ដៅជាន្តរដោយការផ្ទុះសង្គ្រាមត្រង់ត្រីធំទៀតផងហើយម្ដងនេះរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គីសូយគូបានចេញការប្រមានដាល់ផ្ទាល់ទៅសម្ភិកគីបារាំងសេបាស្ទៀនឡេកូនូថាការបញ្ជូនទ័ពទៅអ៊ុយក្រែននិងបង្កមហន្តរាយដល់ទីក្រុងប៉ារីសជាក់ជាមិនខានឡើយ។ V active ជីវិតកាន់តែរីករាយកាន់តែរស់រវើ ល <Gãi> ោកសុីគូបានប្រមានបែបនេះក្នុងកំឡុងការពិភាក្សាតាមទូរសាព្តដ៏គម្រររយៈពេល1ម៉ោងនឹងជាកិច្ចសន្ទនាលើកដំបូងរវាងប្រមុខការទិជនៃប្រទេសទាំងពីរចាប់តាំងពីខែតុលាឆ្នាំ2022មក ត្បាតមីនការប្រមានបែបនេះក៏ពិតមែនប៉ុន្តែក្រសួងការបរទេសរុស្ស៊ីលើកឡើងថាលោកស៊ូយគូនិងសម្ភាកីបារាំងក៏ពិភាក្សាគ្នាផងដែរអំពីលទ្ធភាពនៃការចាប់ផ្តើមកិច្ចចរចាសន្តិភាពរុស្ស៊ីអ៊ុយក្រែនឡើងវិញយ៉ាងណាតាមសេចក្តីប្រកាសការចាប់ផ្តើមណាមួយគឺត្រូវផ្អែកលើកំណត់ព្រំដែនសន្តិភាពទីក្រុងអ៊ីស្តង់ប៊ុលដោយឡែកកិច្ចប្រជុំកំពូលដែលមានប្រទេសស្វីសធ្វើជាម្ចាស់ផ្ទះគឺនឹងគ្មានប្រយោជន៍ឡើយបើរុស្ស៊ីមិនចូលរួម ទូយ៉ាងនេះក្តីភិក្ខីបារាំងបានរំលឹកឡើងវិញថាក្នុងករណីចម្បាត់ខ្លួននឹងបន្តគ្រប់គ្រងអ៊ុយក្រែនក្នុងការប្រយុទ្ធដើម្បីសេរីភាពនិងអធិបតេយ្យរបស់ខ្លួនហើយនាំសន្តិភាពនិងសន្តិសុខដល់ទ្វីបអឺរ៉ុបទាំងមូលស្របពេលបញ្ហានៅតែចាក់ស្រេះគេនៅតែតាមមើលប្រធានាធិបតីបារាំងលោក Emmanuel Macron ដែលអះអាងម្តងហើយម្តងទៀតថាលោកនៅតែចង់ឲ្យទីហាន NATO បញ្ជួយទៅអ៊ុយក្រែនទោះលោកសង្កត់ធ្ងន់ថា ការកាន់ការនេះនឹងមិនកាត់ឡាងនេះទៅអនាគតដ៏ខ្លីខាងមុខក៏ដោយយ៉ាងណាសហរដ្ឋអាមេរិកអាលម៉ង់អង់គ្លេសប៉ូឡូនសាធារណរដ្ឋឆែកនិងបណ្ដាប្រទេសអឺរ៉ុបជាច្រើនទៀតបានប្រកាសថាពួកគេគ្មានគម្រោងបញ្ជូនទ័ពទៅអ៊ុយក្រែនឡើយព្រោះមិនចង់ឲ្យកងកម្លាំងរបស់ពួកគេចូលរួមដោយផ្ទាល់នៅក្នុងសង្គ្រាមហើយក៏មិនចង់ឲ្យមានការបះទង្គិចដោយផ្ទាល់ជាមួយរុស្ស៊ីដែលជាប្រទេសមានអាវុធនុយក្លេអ៊ែរដែរ អ្នកពិនបញ្ហានេះទីក្រុងមូស្គូបានគម្រាមមិនដាច់មាត់ឡើយថាខ្លួននឹងចាប់ទុកកងទ័ពលោកខាងលិចនិងប្រព័ន្ធសាភិវត្តដែលផ្កួតគងដោយបរទេសនៅលើទឹកដីអ៊ុយក្រែនជាកោដឲ្យស្របច្បាប់ហើយអ្នកនាំពាក្យវិមានក្រំឡាំងលោកឌីមិត្រីបេសកូវក៏ប្រមានផងដែរកាលពីខែមុនថាការដាក់ពង្រាយកងកម្លាំងបរទេសនឹងរុញស្ថានការឲ្យពូកនត្រូលនាំទៅរកផលវិបាកដែលគ្មាននណានឹកស្មានដល់